បាទសួស្តីវីដេអូនេះខ្ញុំនឹងបង្ហាញនៅកម្មវិធីមួយដែលជួយដល់បងប្អូនសិស្សានុសិស្សទាំងអស់គ្នានៅក្នុងការសរសេរសំណេរជាភាសាអង់គ្លេសមិនថាជាសំណេរកថាខណ្ឌឬក៏ជាសំណេរតែងសេចក្តីអីទេបាទហើយមែនតើទៅកម្មវិធីនេះខ្ញុំបង្ហាញនេះគឺគ្រាន់តែដើម្បីជាជំនួយដល់បងប្អូននៅក្នុងការសិក្សារៀនសូត្រហើយមើលពីរបៀបនៃការសរសេរកថាខណ្ឌឬក៏សរសេរជាសំណេរតែងសេចក្តីអញ្ចឹងពេលដែលយើងឲ្យគេទៅសេឲ្យយើងបានហើយយើងយកមកសិក្សារៀនសូត្រនិងស្វែងយល់បន្ថែមទៅតាមនឹងទៅអូខេអញ្ចឹងកម្មវិធីដែលខ្ញុំចង់បង្ហាញនេះគឺជា AI ទេដែលជួយឲ្យគាត់សរសេរនៅអត្ថបទកថាខណ្ឌឬក៏ជាអត្ថបទតែងសេចក្តីឬជាអត្ថបទអីក៏ដោយណាឲ្យយើងអូខេអញ្ចឹងដំបូងគឺនៅក្នុង Google នៅក្នុង Chrome របស់យើងហ្នឹងយើងចូលទៅក្នុងយើងនិយាយពីថា Chat GPT បាទ GPT អូខេ Chat GPT បាទហ្នឹងគឺយើងចុចមកចុច search មកអូខេបាទនេះគឺជា Chat GPT ដែលយើងអាចចូលទៅជា AI ហ្នឹងអញ្ចឹងបើសិនជាយើងមិនទាន់បានsign up ជាមួយនឹងកម្មវិធីហ្នឹងទេយើងអាចចុចចូលហើយយើងធ្វើការ sign up ទៅតាមការណែនាំនៃកម្មវិធីនឹងជាបន្តទៅជាមួយនឹង Gmail ណាមួយរបស់យើងប៉ុន្តែដែលខ្ញុំបាន sign up រួចហើយពេលខ្ញុំចុចចូលមកគឺជាការ sign in យកតែម្ដងអូខេអញ្ចឹងពេលចូលមកដល់ទីនេះយើងមើលក្នុងនេះកន្លែងmessage chat GPT ហ្នឹងគឺយើងអាចទៅសេជាសំណួរជាអីក៏ដោយណាដើម្បីឲ្យ AI ហ្នឹងគាត់ជួយឆ្លើយឲ្យយើងអាចធ្វើការសិក្សារៀនសូត្រតាមនឹងទៅគ្រាន់តែជាជំនួយមួយដែលល្អសម្រាប់យើងអូខេអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំនឹងឲ្យគាត់សរសេរនៅ paragraph អំពីសិល្បៈអញ្ចឹងខ្ញុំសរសេរនៅក្នុង message ហ្នឹងខ្ញុំប្រាប់គាត់អូខេhello there អត់អញ្ចឹងណា hello there please write me a paragraph about a good student យ៉ាងទៅហើយយើងកំណត់ទៀតថា about 100 to 200 words អូខេឧទាហរណ៍ប៉ុណ្ណឹងហើយបើយើងចង់ឲ្យគាត់សរសេររបៀបមួយទៀតណាគឺយើងអាចសរសេររៀបរាប់ថែមមកបើសិនជាគ្រប់គ្រាន់អស់ហើយយើងចុចលើសញ្ញាព្រួយនេះដើម្បីបញ្ជូន chat នឹងទៅអូខេបាទនៅពេលដែលយើងចុចបញ្ជូនហើយគាត់ចាប់ផ្ដើមសរសេរឲ្យយើងនេះសរសេរឲ្យយើងនេះជាតប paragraph មិញយើងអានទៅ A good student embodies qualities of diligence, curiosity, and perseverance. They approach their student with enthusiasm. អូខេហើយបើសិនជាយើងគិតថាអូពាក្យនឹងគឺជាវារៀងតានតឹងអីយ៉ាងទៅហើយយើងអាចសរសេរឲ្យគាត់សរសេរបន្ថែមចុះយើងអានទៅនៅក្នុងហ្នឹងគឺវាចូលទៅក្នុងទម្រង់នៃអត្ថបទកថាខណ្ឌហ្នឹងមាន3ផ្នែកហ្នឹងគឺមានផ្ដើមហើយមានតួបន្តមកទៀតគឺមាននេះគឺជា topic ហើយមាន body ហើយមាន conclusion នៅក្នុងហ្នឹងយើងឃើញនេះoverall a good student not only excel academically but also cultivate essential skills and attitude that will serve them well in their future endeavors. Okay. អញ្ចឹងខ្ញុំឧទាហរណ៍ថា please write me in more simple vocabulary. Okay. បាទយើងឃើញហើយនេះគឺគាត់ទៅសេឲ្យយើង
អត្ថបទមិនដដែលហ្នឹងមិនតែលក្ខណៈថាវាក្សត្រហ្នឹងវារៀងស្រាលជាងមុនតិចអត់សូវតានតឹងអីមែនយើងអាចធ្វើការ copy មកណាបាទយើងអាចធ្វើការ select ហើយ copy ដាក់នៅក្នុង Word ឬក៏ទៅក្នុង Google Doc របស់យើងហើយធ្វើការអានឬក៏អាចកែសម្រួលអីបន្ថែមទៀតទៅណាកែសម្រួលបន្ថែមទៀតទៅតាមតម្រូវការរបស់យើងឥឡូវខ្ញុំឧទាហរណ៍ខ្ញុំឲ្យគាត់ទៅសេអត្ថបទនឹងដដែលប៉ុន្តែដូរវាទៅជា essay វិញអូខេ please now okay change it into an essay an essay ហើយយើងដាក់ប៉ុណ្ណឹងមកហើយក៏នឹងទៅសេជាតម្រង់ជាសំណេរតែងស្ដីឲ្យយើងបាទមាន paragraph មួយអានេះចូលដល់ conclusion ហើយចាឃើញមាន1 paragraph 2 paragraph 3 paragraph 4បាទ5 6 paragraph នេះមានផ្ដើមហើយមាន body នេះគឺមានtopic ទី1ទី2ទី3ទី4ចុងក្រោយនេះមាន furthermore ហើយចុងក្រោយមកមាន conclusion អូខេអញ្ចឹងនៅពេលដែលយើងចូលមើលអានអ្វីដែលគេសរសេរហើយយើងអាចសិក្សាស្វែងយល់ពីរបៀបនៃការសរសេរការប្រើប្រាស់ពាក្យពេចន៍ clear ភ្ជាប់អីហោហែហើយបន្ទាប់មកគឺយើងអាចសិក្សានៅវគ្គស័ព្ទអីហោហែហើយប៉ុន្តែយើងអាចធ្វើការផ្លាស់ប្ដូរកែសម្រួលវាដូចពាក្យពេចន៍មួយចំនួនយើងអាចធ្វើការកែសម្រួលទៅតាមតម្រូវការជាក់ស្ដែងរបស់យើងទៅហើយយ៉ាងណាក៏ដោយគឺក្នុងរយៈពេលមួយប្រព្រឹត្តផ្នែកយើងអាចសរសេរនៅគិតថាខណ្ឌហើយនឹងសំណេរតែងសេចក្ដីបានដល់ងាយស្រួលអូខេអញ្ចឹងអ្វីដែលខ្ញុំចង់បង្ហាញគឺមានប៉ុណ្្នឹងណាសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូនេះតាំងពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅក្នុងវីដេអូថ្មីក្រោយៗទៀត